ួរថាមាដែលមកចាញ់ព្រះអង្គនឹងមានបាបដែរឬអត់មានតែមានណាពីព្រោះមកនឹងដោយចិត្តចិនណែនចិនណែនព្រះអង្គច្រើនលើកច្រើនគ្រាហើយមាននឹងអនាគតទៅនឹងបានត្រាស់ជាពុទ្ធមកអង្គដែរស្ដេចមាដែលមកចាញ់ព្រះអង្គនឹងណាមានប្រវត្តិរឿងរ៉ាវក្រោយពីព្រះអង្គបរិនិព្វានទៅបានជាង200ឆ្នាំដែរនៅពេលដែលប្របាទធម្មាសោកបានធ្វើបុណ្យឆ្លងបច្ចេកដី84000ឆែកដីហ្នឹងណាព្រះអរហន្តទាំងឡាយបានពឹងពាក់ឲ្យព្រះឧបគុតធេរៈជាព្រះអរហន្តមានឫទ្ធិច្រើនហ្នឹងការពារខ្លាចមារហ្នឹងមករំខានការធ្វើបុណ្យហ្នឹងហើយមារហ្នឹងមករំខានមែនដែរពេលដែលធ្វើបុណ្យ7ឆ្នាំ7ខែណាបុណ្យឆ្លងបច្ចេកដីហ្នឹងនិមិត្តខ្លួនឯងធ្វើជាគោរត់មកឲ្យមនុស្សផ្អើលគោធំព្រះឧបគុតធេរៈនឹងបាននិមិត្តខ្លួនជាខ្លាដេញខាំណាក្រោយមកក៏បាននិមិត្តធ្វើជាខ្យល់ភ្ជុះដើម្បីរំលត់ទៀនបតិបដែលបរិជាបានបូជាច្រើនដោយសម្បត្តិពេលយកភ្លឺណាប៉ុន្តែការនោះវាគ្មានអគិសនីអីទេវាបិទដុតតែបតិបដុតអីហ្នឹងប៉ុន្តែថាដីមើលដាច់កតុយភ្នែកសិទ្ធិបតិបដែលគេដុតឡើងជាចន្លោះជាទៀនអីចឹងទៅហើយមានហ្នឹងបានធ្វើឲ្យខ្យល់ខ្លាំងឲ្យរលត់ប៉ុន្តែព្រះឧបគុតធេរៈបានបណ្ដាលខ្យល់ហ្នឹងឲ្យស្ងប់វិញទៅក្រោយមកមានហ្នឹងបាននិមិត្តខ្លួនឯងធ្វើជាយក្សកាន់ដំបងយ៉ាងធំមកកំឡាមនុស្សធ្វើឲ្យមនុស្សភ័យខ្លាចព្រះឧបគុតធេរៈហ្នឹងក៏បាននិមិត្តខ្លួនឯងជាយក្សធំជាងមារនឹងទៅទៀតដេញវៃយៈនឹងឯងដែរណាយៈនឹងទុកទល់មិនបានក៏សុំចោះចាញ់សុំចោះចាញ់ព្រះឧបគុតធេរៈបាននិមិត្តធ្វើជាសាកសពឆ្កែស្អុយរលួយមួយណ្ដែតទៅជាប់នឹងករបស់មារនឹងឯងមារនឹងវាស្អុយចុះកំណើតជាទេពផងហើយដល់ទៅប៉ះស្អុយយើងទៅប្រកាច់ប្រកិនចាប់ឈ្នះស្អុយរត់ទៅពឹងទេវតារត់ទៅពឹងព្រំរត់ទៅពឹងសកទេវរេក៏ដោះឲ្យម្បានបានគេប្រាប់ថាយើងមិនអាចដោះឲ្យបាននេះរិទ្ធិរបស់ព្រះអរហន្តឯងទៅសុំអង្វរលោកឲ្យជួយទៅទាំងនឹងឯងក៏មកសុំអង្វរឲ្យលោកដោះសាកសពឆ្កែនឹងចេញពីកលោកថាដោះបានប៉ុន្តែមេឯងមកតាមអាត្មាមកលោកយកវត្តពុនចង្កេះលោកនឹងយកទៅចងមេនឹងជាប់នឹងភ្នំដែរណាចងនឹងជាប់ហើយយើងគិតមើលវត្តពុនលោកខ្លីទេប៉ុន្តែដោយរិទ្ធលោកចងនោះលៀតទៅជុំមកភ្នំហ្នឹងចងមេនឹងឯងជាប់នៅនឹងទៅហើយលោកក៏ទៅនិមិត្តក៏សឹងនៅកដាសមុទ្រនោះគ្រប់ដល់ពេលថ្ងៃឆ្លងបានមកដោះលែងមេនឹងឯងប៉ុន្តែមកហ្នឹងលោកមិនចូលពីមុខទេចូលពីក្រោយស្ដាប់មើលមានលោកអ៊ូអីខ្លះលោកអ៊ូមែនលោកអ៊ូថេឯងការដែលព្រះសម្មាសម្ពុទ្ធនៅនិមិត្តរឹតផ្សេងផ្សេងដើម្បីផ្ចាញ់ព្រះអង្គមិនដែលធ្វើបាបឯងវិញផងឥឡូវនេះសាវកនេះឯងទើបតែធ្វើតិចតិចលើលោកលែងឯងចាស់ដៃណាគិតបន្តិចទៀតទៅក៏ឃើញថាអីសាវកប្រពន្ធនឹងឲ្យជួបពុទ្ធនោះប្រពន្ធណាទៅបើព្រះអង្គតដៃអញងប់យូរណាណាជ្រះថ្លានឹងគុណព្រះអង្គក៏ប្រាថ្នាជាពុទ្ធតែសូមឲ្យបានជាពុទ្ធសម្បារម្បី
ប៉ុន្តែពិតមាននឹងមានបនច្រានអសង្ខ័យមកហើយប៉ុន្តែដោយសារកិលេសមិនតន់បានលះនឹងក៏ការសេចក្តីចំណែនជាមួយព្រះសម្មាសម្ពុទ្ធជាមួយសាវកអញ្ចឹងទៅណាវាមានសត្វលោកដែលព្រះអង្គមិនអាចទូនមានបានអញ្ចឹងដែរអញ្ចឹងមាននឹងជួបព្រះអង្គញឹកប៉ុន្តែព្រះអង្គទូនមានអត់បានព្រះអង្គទ្រង់ជ្រាបថានៅពេលដែលឧបគតធេរៈបានត្រាស់ដឹងនៅសច្ចធម៌នឹងទូនមានមាននឹងបានទៅព្រះអង្គប្រណិពានទៅជាង200ឆ្នាំបានមកជួបព្រះឧបគតធេរៈនឹងបានទូនមានបានជាពុទ្ធនាពេលអនាគតក៏នឹងត្រូវមានមេរាធិរាជផ្សេងមកជ្រៀតជ្រែកដោយអំណាចដែលមកចាញ់ព្រះអង្គនឹងវាតគ្នាអញ្ចឹងណានឹងមានអញ្ចឹងដែរទៅណាគឺត្រូវមានបាបកម្មអញ្ចឹងណាយុវសាសសូរិយាខ្ញុំប្រកាសណាសូមប្រាប់ថ្វាយបង្គំលោកម្ចាស់គ្រូដោយសេចក្តីគោរពខ្ញុំប្រកាសណាមានចម្ងល់សូមសួរលោកម្ចាស់មួយសំណួរថាតើយមរាជធ្វើកម្មអ្វីបានជាទៅកើតទីនោះមិនដឹងថាសំណួរនេះធ្លាប់មានអ្នកសាកសួរហើយឬក៏មិនដឹងសូមលោកម្ចាស់អធិស្ឋានដោយសេចក្តីអនុគ្រោះពីខ្ញុំប្រកាសណាពេជ្រផានិតនិស្សិតនៅសាកលវិទ្យាល័យខេត្តកំពង់ចាមយមរាជនេះគឺជាប្រភេទនៃពួកវេមនិកៈប្រេតពួកអសុរាដែរហើយសួរថាតើបុព្វជិតនឹងធ្វើអីមនុស្សនឹងធ្វើកម្មមិនល្អធ្វើបាបផងធ្វើបុណ្យផងវាលាយគ្នាណាហើយត្រេកអរនឹងគេធ្វើបាបផងត្រេកអរនឹងគេធ្វើបុណ្យផងអញ្ចឹងវាទាំងពីរអញ្ចឹងវាអត់ច្បាស់លាស់ណាមួយទេនឹងពួកយមបាលយមរាជអីហ្នឹងគឺធ្វើកម្មអញ្ចឹងជាប្រភេទនៃពួកវិមានិកៈប្រែតហើយជួនកាលពេលថ្ងៃសោយទុកទៅពេលយប់សោយសឹកទៅមិនទៀងមិនប្រកបជាទេនឹងប៉ុណ្្នឹងចាស់លោកព្រះអង្គមួយទៀតណាវិញថាភូមិកណាតែងឃើញបាសកបាសិកាឬក៏មនុស្សច្រើនដែលមកថ្វាយព្រះឬថ្វាយផ្កាថ្វាយអីថ្វាយគុំឬក៏អុជធូបទៀនឯងធ្វើមកជីបោបន់ណាហើយបន់ចង់សួរព្រះអង្គថាតើបន់របៀបណាទៅជាមិច្ឆាទិដ្ឋិបន់របៀបណាបានបន់បន់ដែលឈួបន់ហ្នឹងណាដូច្នេះដើម្បីយើងទាំងអស់គ្នាដែលអ្នកខ្លះមិនដឹងកូនប្រកបឡើងថាងសូមបន់ឲ្យធ្វើជាមានឲ្យរៀនឆាប់ចេះឬក៏ស្អីអីស្អាតអីរមៃមិនជាបន់នោះប៉ុន្តែរឿងបប្រតិបត្តិធ្វើធម៌បានធ្វើល្អបានប្រាប់កូននេះហើយឲ្យកូនមកបន់ព្រះដើម្បីឲ្យបានជោគជ័យអីអញ្ចឹងតើតើយ៉ាងម៉េចគួរអ្នកបន់នឹងចេះបន់ចេះធ្វើយ៉ាងម៉េចដើម្បីឲ្យបានទៅតាមកំឲ្យថាចូលមិច្ឆាទិដ្ឋិបងអានោះវិញសឹងតែទូទៅហើយណាជាពិសេសយាយណាយាយប្រោះប្រំទៅដែរហ្នឹងប្រោះប្រំមកទេយាយហ្នឹងតែជិបអូទាំងលើយូរយូរទៀតណាដឹងឃើញណាលោកមកប្រុសដែរមិនកាន់ដូចកាន់ណាយ៉ាមានលោកយាយនោះហ្នឹងនិយាយរឿងគាត់កោណា
chào tới cái lại bố chiến nó vừa là nghịch nghịch đó đọt thấy con đâu tờ lớp thuốc từng chăng tới mình đột lại đọt chân thuốc vô lẽ đó là cái tâm cái đó à được chứ nè ca để dân bố chiến đi mình men ốc tư đời xa cả bọn sẵn thì nè thì xa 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 nông lốp bờ chai chi bập hết men tì bập hết mùi xa xa ông vò có mùi tiết xa xa mân ông vò có xa xa ông vò có cứ bê hệ đẹp xa xa mân ông vò có cứ bờ bút ra xa xa bút xa xa cứ miền Việt tiện tờ lời cắm cảm phở nâng mình bên thả mình ao dương tăng sự cái đấy prathna đi cả tăng chất cứ rồi mình miên chỉ thọ mật đà đà a à, dương miên bát tỷ cha rồi na để chỉ dương đập thu nè dương miên bát tỷ cha rồi na thả thu nâng rồi mình ở từ sơn từ ở miên bát tỷ cha rồi na thả song kha rồi thua rồi có tăng giật hành đi có rồi mình ở từ đôi chỉ lần thu chẳng miền bát tỷ cha rồi na là oan chẳng nè đập lên vật tiếp tới phê tiên ngẩn ngơ có hơi từ đó tu bản nhà cả lan tay tay cùng chặt băng nơi phiền ngố vừa ngật được nè dừng tăng chất đầm bấy bồng phứ nơi bánh bản nhà nè nằng được nè ơi tư chỉ mạch cha tự thệ tâm mà đó mình toàn thay chỉ mạch cha tự thệ để việc con tay vì mình sẽ bạc lọ chẳng á mạch cha tự thệ nó vừa tu rồi nè, bản thân mình cha thực thể năng viền viền xa viền viền thuần năng cái chặt ấy mình cha thực thể khá là đại can nó không mâu hạ mù lại chặt đại kết thả bòn bẹ tới bẹ chui anh đang cứ mình cha thực thể anh đó tai bị tai sản lại cũng mình toàn đại về tai bị cồn tai sản lại nó cũng nó cồn tôi hai đời nó mày đắt gì tôi tệ chúc chứa tôi tệ đắt sợ nữa chúc chưa bộ phốt, chúc chưa ấy từ chưa sát nạp tới nhà nắng chùa thật đạch. Tại nơi chưa, tại chưa, vừa chưa mình trở ra nắng mình mên chìa đạch chứ. Mình mên chìa ca mình đăng ấy, đăng quân vào ông đá. Còn tại việc đăng khóc hai thảm mít cha nhiên nặng. Mít cha nhiên nặng ở tiêu hoa thì dân đăng tập vào ông nó ra đăng mến. Còn tại dân mình đăng nơi tiếp của sao rồi bỏ vào ông rưu cổ đó mà có thể bỏ vào ông nâng chân lại sạch lột ban nữ ấy dương từ chân ban là vấy để vào ông mình chân ơi nhớ ta vào ông chân ơi ấy ở giờ cứ chân ơi thua ở giờ nâng ấy chân ở dương nâng ban bồn chân ở dương nâng ra xa xa chân ở dương nâng chùm ra anh thiê và nê chân ở dương nâng snap vào thua chân vào tiên áo ý nâng vào thua đó từ dương chân ban vì ông chân ban là vấy để vào ông chân ơi nè đôi chiều tục tục mi mà đông áo rồi từ dối vô sập bọc mòn nè tục nâng cái đam nó cốn nè nơi hàng cầu dịch ra nâng tục tục mi mà đông lại nâng và hai chị học sập tùm lần nè đôi từ dối vừa ở vừa lại nâng từ vô sập bọc mòn vì nấu từ ban chứ không phải ban là bòn chân chân á để dân tới từ sông thì đây sọc thì đây chìm ra ấy chân tới cái vùng pi ca chìm ra anh phải nhà hãy vô thả bảo ông nâng ai có đó sự đầy sọc ở dương dương ta đăng ta bảo ông bảo đệnh là biên hơi vắt tầm biên là bảo đệnh là xa phút đầy sảnh nhát ta chia bảo phút nâng ọt miên là không lộn đi tì tại
ែធ្លាប់មានហើយនៅនឹងគឺនៅពាក្យទូនមានព្រានបដៅដែលជាផ្លូវសម្រាប់ឲ្យយើងឲ្យយើងដើរណាហើយយើងប្រព្រឹត្តព្រះអង្គសម្ដែងសេចក្តីល្អនាំឲ្យបានសេចក្តីសុខអំពើបាបអកុសលនាំឲ្យបានសេចក្តីទុក្ខច្បាស់លាស់អញ្ចឹងឯងណាយល់គុណវត្ថុហ្នឹងយើងយល់អញ្ចឹងយល់ថាដែលយល់ត្រូវហ្នឹងយល់ថាម៉េចយល់ត្រូវហ្នឹងវាទល់តែយល់ថាវត្ថុហ្នឹងអាចដឹកនាំសត្វលោកដែលប្រព្រឹត្តប្រតិបត្តិតាមហ្នឹងឲ្យរួចផុតទុក្ខអានឹងយល់ត្រូវណាប៉ុន្តែត្រូវប្រតិបត្តិណាត្រូវតែសិក្សាយកមកដាក់ក្នុងខ្លួនដូចគ្នានឹងយើងកាន់ឆាប់អញ្ចឹងដើម្បីបានបានថ្ងៃវាទល់តែយើងកាន់ដងឆាប់ហើយបានបានឆាប់នឹងបានឲ្យយើងមិនមែនថាអូឆាប់អើយមកបានឲ្យខ្ញុំផងណាឆាប់នឹងនៅស្ដោមអញ្ចឹងទៅណាបើធូរនៅក្នុងកាពីអញ្ចឹងទៅណាហ្នឹងណាធូរនៅក្នុងកាពីហើយឆាប់ក្នុងស្ដោមដូចគ្នាអូយភ្លៀងលងាដល់ហើយឆាប់ឲ្យមកបានខ្ញុំផងបានដែរបានដែរនឹងអត់ទេបើទៅតែលៀតមើលទៅហើយបាំងទៅណាតែតលេងចោលទៅទឹកទៀតណាឬក៏ដូចគ្នានឹងអាហារអូយឃ្លានដល់ហើយនំប៉័ងឲ្យចូលក្នុងពោះខ្ញុំមកមិនអត់ពិសាណាគឺវាមិនបានវាត្រូវដុតវាត្រូវស្អីស្អីមិនចឹងវៃម្សៅស្អីទៀតហ្នឹងហើយវាត្រូវតែអញ្ចឹងឯងលោកសាសនានេះគឺរឿងកម្មផលហ្នឹងឯងណាដូច្នេះយើងអាចតាំងសេចក្តីប្រាថ្នាបានដែរប៉ុន្តែមិនមែនប្រាថ្នាដើម្បីការជាប់ជំពាក់នឹងអ្វីអ្វីហ្នឹងទេណាឲ្យតំពួរតាមឋានៈដែលយើងប្រព្រឹត្តដូចជាសម័យព្រះសម្មាសម្ពុទ្ធគេធ្វើទានដែរតែគេប្រាថ្នាមិនជាប់ជំពាក់ហ្នឹងប្រាថ្នាថាម៉េចណាដូចជាសម្លាញ់របស់វៀងគន់តាព្រាមដែលដាក់បាតចំពោះព្រះសារីបុត្រនឹងប្រាថ្នាថាអញ្ចេះបើពិតលោកម្ចាស់ដល់ចម្រើនខ្ញុំដាក់បាតនេះអត់មានសេចក្តីប្រាថ្នាសម្បត្តិមនុស្សទេវតាអីទេខ្ញុំព្រះអង្គសូមឲ្យបានបុណ្យនេះបានជាឧបនិស្ស័យឃើញច្បាស់នៅធัวដែលលោកម្ចាស់ឃើញហើយអ្នកចង់ឃើញនៅធัวដែលលោកម្ចាស់ឃើញហើយដូច្នេះការប្រតិបត្តិនឹងវាតម្រង់ផ្លូវទៅកាន់កន្លែងនឹងឯងនឹងអញ្ចឹងដែលមិនខុសមិនតោះនោះបើយើងចិត្តថាអត់សុំសុខសុំសบายទៅវាទល់តែអត់សុខអត់សบายវានឹងវិលាសអវិសទ្ធិយើងនេះជឿវាអត់មាំទាំអញ្ចឹងហើយបានជាធ្វើបន់ធ្វើបន់ធ្វើបន់ជួបវិលាសឈប់ជឿបន់នឹងទៅមកណាដូចនៅមែលប៊នឆ្នាំទៅមិញមកសំដែងគាត់លើកឡើងថាហេតុអីបានអ្នកខ្លះធ្វើកឋិនមកសន្ធឹកប៊ុនមិនព្រមមកជួយថាឲ្យពលពួតសម្លាប់អស់មើលទៅអញ្ចឹងឯងណាហើយគាត់មិនដឹងសម្លាប់កដៅអស់ប្រមាណគិតផងណាហើយពីជាតិមុនមិនដឹងថាគាត់ធ្វើអីដូចសំដែងព្រឹកមិញអញ្ចឹងប៊ុនយើងយូរយូរដាក់មេក្រូប្រកាសធ្វើប៊ុនម្ដងជិះធ្វើបាបយើងមានប្រកាសមេក្រូណាណាមានប្រកាសដែរណាអញ្ចឹងបានយើងកុំឆោតកុំឲ្យថាគេចូលប៉ុនហ្នឹងបែបមិនបានឲ្យពួរខ្ញុំមិនខ្ញុំបានប៉ុនវាមិនមែនរឿងពួរអ្នកដតីឲ្យណាណាចូលអញ្ចឹងដែរណាញាតិញោមហ្នឹងទៅលើអូអ្នកបងចេះអ្នកបងចូលនិយាយញឹមសំកាន់បច្ច័យម្ដាយធំមកបងដាក់100ដាក់500នោះណាតែទៅចូលណាណាទៅឲ្យពួរហូរណាជួបលោកតាហ្នឹងទៀតខ្ញុំញ៉ាំបណ្ណាជួបក្រុមគ្នាវាយ៉ាត់មករោងហ្នឹងទៅជួបលោកតាហ្នឹងទាំងអស់ហ្នឹងបបាក់ចែកគ្នាណាហ្នឹងអញ្ចឹងយើងមើលយើងត្រូវគិតថាយើងមិនមែនជាការមើលងាយទេក្រំតែនិយាយឲ្យដឹងអ្នកដែលឲ្យពួរហ្នឹងបើចេះតែឲ្យគ្រប់ពួរបានមិនក៏មិនយល់ខ្លួនឯងដែរណាឧទាហរណ៍ថាឲ្យពួរសូមឲ្យបានសុខសូមឲ្យបានចម្រើនសូមឲ្យបានអាយុបានអសុខៈបលៈ
ចុះមិនក៏ខ្លួនឯងមិនរស់សេចក្តីសុខនឹងមកដាក់ខ្លួនទៅបើចេះតែឲ្យគេបាននោះយល់ទេនិយាយចឹងទៅបើយើងមើលពូនឹងណែឲ្យវាគ្រាន់តែជាការលើកទឹកចិត្តតែប៉ុណ្ណោះណាគ្រាន់តែជាការលើកទឹកចិត្តតែប៉ុណ្្នឹងទេអាយុវណ្ណៈសុខៈពលៈប៉ុន្តែអាយុវាសម្រេចដោយហេតុនៃអាយុនោះវាទាល់តែយើងមិនសម្លាប់សត្វពីមុនមកបានទ្រពវាទាល់តែយើងមិនលួចទ្រពគេព្រមជាមួយនឹងសេចក្តីព្យាយាមប្រឹងប្រែងបើធ្លាប់រួចគេរស់បានមកគេលួចបាត់ទៀតឆេះអស់ទៀតចឹងទៅហ្នឹងវាហេតុរបស់វានឹងចឹងដូច្នេះសេចក្តីប្រាថ្នានឹងវាមិនមែនសុទ្ធតែខុសទាំងអស់ទេប៉ុន្តែឲ្យដឹងទិសដៅណាទិសដៅយើងប្រាថ្នាយកអ្វីដែលព្រះអង្គឲ្យយើងឧទាហរណ៍ខ្ញុំថ្វាយផ្កានឹងប្រាថ្នាសូមឲ្យបានចេះធួរទន្ទឹមគ្នានឹងត្រូវផ្ដើមរៀនធួរនឹងឯងអាហ្នឹងដែលប្រាថ្នាទៅវាត្រូវត្រង់សំដែងឲ្យជាមួយពួកព្រាហ្មណ៍ព្រាហ្មណ៍ហ្នឹងគេថាគេប្រតិបត្តិតាមព្រាហ្មណ៍ហ្នឹងងាប់ទៅទៅកាន់ព្រហ្មលោកបានព្រះអង្គសួរថាតើព្រាហ្មណ៍មានប្រុសមានស្រីទេអើព្រហ្មមានប្រុសមានស្រីទេចេះដឹងថាព្រហ្មអត់ប្រុសអត់ស្រីដែរជួបបើព្រហ្មអត់ប្រុសអត់ស្រីពួកព្រាហ្មណ៍ឯងប្រឡូកច្រឡំទៅជាមួយព្រាហ្មណ៍ម្ដីហ្នឹងតើទៅព្រហ្មមិនកើតណាហ្នឹងហ្នឹងព្រះអង្គថាអញ្ចឹងហើយព្រហ្មមានពៀរទេព្រះអង្គសួរថាព្រហ្មហ្នឹងមានពៀរកាប់សម្លាប់គ្នាទេអត់ទេជួបបើពួកព្រាហ្មណ៍ឯងបូជាយ៉ាងសម្លាប់ប្រពៃអស់ច្រើនអញ្ចឹងទៅព្រហ្មមិនកើតណាវាមានពៀរតាំងពីឥឡូវហ្នឹងទៅបានព្រះអង្គថាបុគ្គលម្នាក់ដែលចង់ឆ្លងស្ទឹងហើយដេកនៅត្រើយអាយយកសំពត់មកទទូក្បាលចងដៃព័ន្ធទៅក្រោយទៀតហើយដេកប្រប់នឹងទៅថាសូមឲ្យខ្ញុំឆ្លងស្ទឹងបានសូមឲ្យខ្ញុំឆ្លងស្ទឹងបានតើបានឬក៏មិនបានអត់ទេយ៉ាងណាមិញសេចក្តីប្រាថ្នាមួយទៀតទន្ទឹមគ្នានឹងការប្រាថ្នាចាប់ផ្ដើមហែលទៅតើបានទៅឬក៏មិនបានណាវាបានដំណើរគ្នានឹងធ្វើដំណើរទៅនឹងឯងដំណើរគ្នានឹងការវឹកហាត់ដំណើរគ្នានឹងការប្រតិបត្តិដំណើរគ្នានឹងការសិក្សានឹងឯងអាហ្នឹងបើវាបានទៅបានណាហ្នឹងចឹងណាឲ្យធូបថាម៉េចទៅវិញណាតាមពិតធូបហ្នឹងវាមិនទាំងត្រូវដុតទៅទៀតណាណាអឺចេះចេះធ្វើទៅរឿងធូបហ្នឹងវាមកពីអញ្ចេះពីដើមឡើយហ្នឹងវាមានបាយសីវាមានអាសការៈរបស់ព្រាហ្មណ៍ហ្នឹងច្រើនពេកអញ្ចឹងសម្ដេចជូណាតលោកតែងធូបមួយអ៊ីមេហេទីបតូបាណោះនឹងឲ្យមកបូជាទៀនធូបវិញទៅដើម្បីកាត់បន្ថយអាបាយសីស្អីស្អីហ្នឹងណាបើមិនមានស្អីបូជាទេវាដកពីអនុអត់បានហ្នឹងណាតាមពុទ្ធធូបហ្នឹងមិនមែនតែដុតបូជាព្រះឯណាគេជួលមន់ហ្នឹងគេដុតបានណាគេឲ្យទឹកមន់គេដុតហ៎មិនដែរថ្លៃអ្នកតាក៏គេដុតដែរណាហើយធូបហ្នឹងសម័យព្រះគេដុតដែរប៉ុន្តែដុតមិនមែនដុតថ្លៃព្រះទេដូចជានៅក្នុងល្អាងភ្នំអីចឹងទៅវាមានសត្វល្អិតអីអីចឹងណាធូបហ្នឹងវាមានក្លិនក្លិនទៅឲ្យទៅដើម្បីដេញសត្វទេដុតហ្នឹងដុតអញ្ចឹងដែរហើយដល់យើងយកមកដុតថ្លៃព្រះទៅណាបើទៀនអាហ្នឹងដុតដើម្បីបំភ្លឺតែបើភ្លឺចឹងហើយមិនបាច់ដុតក៏បានដែរណាហ្នឹងវាអញ្ចឹងឯងថ្លៃហ្នឹងថ្លៃមកពីវាល្ងិតក៏ឲ្យប្រតិបទៅរមែងបានចាក់ខោហ្នឹងមកពីឲ្យគេភ្លឺតែបើភ្លឺស្រាប់ហើយបូជាផ្កាទៅប៉ុន្តែបើយើងមានចេតនាថាដាក់ឲ្យល្អមើលអាហ្នឹងក៏វាបន់ដែរណាដាក់ឲ្យគេមើលទៅល្អមើលអញ្ចឹងក៏បន់ដែរណាតែបើយើងដាក់ឲ្យភ្លឺភ្លឺចាញ់ពូលទេណា
មែនទេទីនោះភ្លឺចាំងគូនេះណាណាបងសម្ដែងកទីបតោហើយទៅចាក់កតោអ្នកឲ្យប្រតិបឈ្មោះថាឲ្យចាក់កកគឺភ្នែកហ្នឹងគឺឲ្យគេភ្លឺហ្នឹងណាហើយត្រូវថាយ៉ាងម៉េចនៅវាមានរឿងថាល្អណាស់ដូចយើងយកផ្កាល្អទៅថ្វាយព្រះយើងតាំងចិត្តទៅសុំឲ្យចិត្តរបស់យើងនឹងល្អដូចជាផ្កាអញ្ចឹងឲ្យអ្នកដតីនឹងបានសុខដោយសារយើងដូចជាផ្កាដូចជាបានឃើញកាយគេរីករាយសុំឲ្យអ្នកដតីឃើញខ្ញុំនឹងបានរីករាយដោយសារខ្ញុំនឹងមិនខឹងគេខ្ញុំនឹងជាមនុស្សល្អក្នុងសង្គមអានឹងវាជាការធ្វើទុកក្នុងចិត្តអញ្ចឹងទៅណាបាញ់ទឹកអប់ទៅទឹកអប់នឹងក្រអូបសុំឲ្យចិត្តខ្ញុំនឹងក្រអូបដោយទឹកអប់អញ្ចឹងក្រអូបក្នុងន័យថាមានសិលណាសៃឡាំងវិលេបណ្ណសេតថាងសិលជាគ្រឿងលៀបដល់ប្រសាសៃឡាំងសេតថោអតិវិហោក្លិននៃសិលនឹងតែងទៅច្រាស់ទៅច្រាស់ទៅនៃខ្យល់បានណាសូមឲ្យក្លិនសិលនឹងវារីកសាយឡើងក្នុងខ្លួននឹងដូចជាទឹកអប់អញ្ចឹងទៅណាហ្នឹងអញ្ចឹងទៅវិញកុំអើយព្រះអង្គឯងសូមឲ្យកូនខ្ញុំជាសូមឲ្យខ្ញុំជាជាណាវាឈឺជាគង់អត់បាត់ផងហ្នឹងឥឡូវឈឺបាត់បាត់ឥឡូវហ្នឹងតែវាឈឺហើយនៅណែសុំសេចក្តីសុខមិនដឹងសុខរឿងអីទេណែណែណែអត់អត់ទៅមានទៅថាអីណែប៉ុន្តែបើយើងដើម្បីបូជាវានៅតែបានបន់អញ្ចឹងប៉ុន្តែថាបានស្អីដោយសារការអុជហ្នឹងវាអត់មានបើសិនជាយើងអត់មានចម្រើនបញ្ញាទេនោះនឹងអ្វីអ្វីនៅជុំវិញជីវិតហ្នឹងសុទ្ធតែជាធម្មជាតិធ្វើឲ្យយើងបរិកម្មទៅជាអារម្មណ៍របស់បកម្មដ្ឋានបានទៅជាសេចក្តីស្ងប់ផ្លូវចិត្តទាំងពេលនិយាយទាំងពេលស្ដាប់ណាណាទីហំពងស្ដាប់ដល់កូនកូនក្មេងលោតអញ្ចឹងយើងមើលចិត្តយើងមិនណាឃើញទេនិយាយត្រូវៗយីក្មេងស្អីអញ្ចឹងអាហ្នឹងម៉េចម៉េចចិត្តហ្នឹងអស់មេត្តាបាត់ឃើញទេតាមដានអញ្ចឹងគ្រប់ពេលវេលាធួកាទេពេលហ្នឹងធួកាទេចក្ខុវិញ្ញាណមានទេសោតវិញ្ញាណមានទេមានគ្រប់ពេលវេលាណាណាសូថាយើងឃើញគេធ្វើខុសហើយយើងមានចេតនាចង់ប្រាប់គេចង់កែប្រែគេតើមានវិធីសាស្ត្របែបណាយើងប្រាប់គេហើយកុំឲ្យគេខឹងវិធីសាស្ត្រវាចេះតែមានហើយណាបងប្អូនប៉ុន្តែរឿងខឹងមិនខឹងហ្នឹងវាអាស្រ័យទៅលើអ្នកនោះទៀតហើយនឹងការប៉ិនប្រសប់របស់យើងតាមពិតល្អហើយបងប្អូនមានចេតនាទាំងពីរហ្នឹងល្អទី1ឃើញគេខុសហើយយើងចង់ប្រាប់គេហើយមិនចង់ឲ្យគេខឹងទៀតចេតនាបែបហ្នឹងគឺជាចេតនាល្អគឺយើងមិនមែនគ្រាន់តែថាឃើញគេខុសស្ដីមងមងម៉ាងម៉ាងនោះទេវិធីសាស្ត្រមានច្រើនហើយតាមកម្រិតអាត្មានិយាយទៅក៏វាមិនអស់រឿងដែរសំខាន់គឺបងប្អូនយល់ដឹងច្រើនហើយស្ទាបស្ទង់ចិត្តឬក៏អធិស្ឋានរបស់បុគ្គលនោះយើងឃើញគេធ្វើខុសហើយយើងចេះអាណិតនោះគឺអាចនិយាយបានថាប្អូនជាមនុស្សល្អមនុស្សខ្លះឃើញគេធ្វើខុសហើយញោមញីគេស្ដីបន្ទោសលើកតម្កើងខ្លួនឯងតែដែលប្អូនមានចេតនាតែចង់ប្រាប់គេហើយមិនមែនប្រាប់តែដៀលគេទេគឺប្រាប់មិនឲ្យកុំឲ្យគេខឹងទៀតមានន័យថាប្អូនគិតកោតក្រែងដល់ចិត្តគេទៀតណាប្អូនផ្ដើមជាមនុស្សល្អដោយមានចិត្តយ៉ាងនេះពីព្រោះមនុស្សភាគច្រើនឃើញគេធ្វើខុសហើយមានតែខឹងឬក៏មើលងាយគេបន្តបង្អាប់គេដោយប្រការផ្សេងផ្សេងការមើលទោសប្រពុតមិនមែនថាមិនឲ្យមើលទេ
ប៉ុន្តែបើមើលដោយសេចក្តីចង្អៀតចង្អល់ដោយការញោមញីព្រះអង្គថាគឺជាបុគ្គលពាលណានៅក្នុងកម្លាំង8យ៉ាងនោះព្រះអង្គសម្ដែងថាបណ្ឌិតមានការមិនសម្លឹងទោសអ្នកដទៃនឹងជាកម្លាំងរីឯបុគ្គលពាលសម្លឹងអ្នកដទៃតែផ្លូវអាក្រក់សម្លឹងទោសអ្នកដទៃនឹងជាកម្លាំងរបស់បុគ្គលពាលទេមិនមែនថាបកកែមើលទោសគេនឹងបណ្ឌិតទេណាប៉ុន្តែបណ្ឌិតលោកមើលដែរប៉ុន្តែមើលដូចមើលទោសសិស្សមើលមនុស្សទាំងឡាយដែលមានកំហុសនឹងរកវិធីសាស្ត្រយ៉ាងណាដើម្បីជួយគេណាហ្នឹងការសម្លឹងរបស់បណ្ឌិតប៉ុន្តែបណ្ឌិតជាកម្លាំងពីក្នុងមកហ្នឹងគឺមើលសម្លឹងទោសខ្លួនឯងចឹងបានព្រះអង្គរបស់បណ្ឌិតមាន4ហ្នឹងដំបូងគឺអត្តសុទ្ធិអត្តសុទ្ធិហ្នឹងធ្វើខ្លួនឯងឲ្យបរិសុទ្ធសិនហើយដល់រួចពីនោះបានបរសុទ្ធិទើបណែនាំអ្នកដតីគឺមិនមែនសំខាន់មើលគេទេសំខាន់គឺមើលខ្លួនយើងសិនហើយជាមួយគ្នានោះមានសង្ឃៈវត្ថុចេះសង្គ្រោះយើងនិយាយគេបានវាទល់តែយើងមានឧបការៈលើគេឬក៏មានសេចក្តីល្អអ្វីម្យ៉ាងឲ្យគេមើលឃើញអញ្ចឹងបានព្រះសម្មាសម្ពុទ្ធមុននឹងព្រះអង្គទៅទូនមានទៅអប់រំទៅកែប្រែមនុស្សហ្នឹងព្រះអង្គខ្លួនឯងត្រូវតែល្អល្អទាំងអីល្អទាំងបតីសឹកសត្រូវគឺកិលេសហើយនៅមានល្អដោយកាយប្រយោគវចីប្រយោគទៀតមិនមែនយកពាក្យអាក្រក់អាក្រក់ហ្នឹងយកទៅប្រើទេពាក្យដោតពាក្យចុចពាក្យផ្ទន់នៃហ្នឹងព្រះអង្គយកអត់យកទៅប្រើទេពីព្រោះអីពីព្រោះថាកាលណាយើងធ្វើឲ្យមនុស្សខឹងយើងហើយគឺយើងពិបាកនិយាយអាដូចជាយើងចង់ឲ្យមនុស្សល្ងងម្នាក់រៀនសូត្រឲ្យចេះដឹងចឹងវាយើងជាអាល្ងងអាល្ងឹតទាំងថ្ងៃអីចឹងណាយើងថាចឹងត្រូវថាពាក្យហ្នឹងប៉ុន្តែពាក្យវាក៏រស់ហងរើយអញ្ចឹងទៅមនុស្សទទួលពាក្យយើងទៅបានតែការខឹងក្រោធអញ្ចឹងបានជាការព្យាបាលមនុស្សដែលធ្វើខុសឬក៏ល្ងងនឹងត្រូវធ្វើប្រើវិធីសាស្ត្រតិចហ្នឹងបើមនុស្សគេចេះដឹងដូចគ្នាមិនបាច់តិចមិនទេប៉ុន្តែមនុស្សល្ងងដែលមិនដឹងអីហ្នឹងវាទល់តែប្រើវិធីយ៉ាងណាឲ្យអស់សមត្ថភាពរបស់យើងទីហោដូចពេទ្យអញ្ចឹងណាតាមពិតពេទ្យគាត់មិនមែនចង់ឲ្យឈឺប៉ុន្តែរឿងខ្លះជាឈឺមិនរួចចឹងបានមជ្ឈលចាក់ថ្នាំនឹងគឺធ្វើយ៉ាងណាពីធំទៅតូចហើយវិធីចាក់នឹងធ្វើយ៉ាងណាកុំឲ្យវាឈឺឃើញទេជួនកាលចាក់តាគៀនឹងគេគោះទៀះបាច់អត់ទាំងដឹងថាមជ្ឈលចូលផងមិនមែនថាអឺត្រូវចាក់ឲ្យឈឺទៅអញ្ចាក់ឲ្យជាតោះឯងជាហីទៅមិនមែនចឹងទេគឺត្រូវប្រើវិធីសាស្ត្រឲ្យអស់ធ្វើយ៉ាងណាឲ្យការឈឺនឹងវាកាត់បន្ថយប៉ុន្តែក្នុងករណីខ្លះវាឈឺវាមិនអស់ឈឺទេប៉ុន្តែប្រើអស់ហើយសមត្ថភាពយើងអត់បានចង់ឲ្យអ្នកជំងឺនឹងឈឺទេដូចយើងពយល់មនុស្សចឹងមិនទៅដល់វ័យផាំងហើយដល់ហើយស្អីទៅអញមានចង់បានអីពីឯងហើយមិនស្ដាប់ហើយទៅប៉ណ្ណឹងមិនគ្រប់គ្រាន់ទេប៉ណ្ណឹងមិនគ្រប់គ្រាន់ទេយើងមិនចង់បានអីវាជារឿងល្អមួយក៏ប៉ុន្តែសម្ដីប្រកបដោយមេត្តានោះអានឹងវាជារឿងមួយទៀតណាយើងមិនមែនដោយសារតែយើងអត់ចង់បានអីពីគេទើបយើងនិយាយស្អីក៏និយាយទៅឲ្យតែត្រូវខ្ញុំគ្រប់គ្រាន់ទេដូចពេទ្យហ្នឹងមិនមែនធ្វើតែឲ្យជាអញ្ចឹងឲ្យជាទេហ្នឹងហើយគឺត្រូវមានគុណធម៌គ្រូពេទ្យទៀតក្នុងការមើលណាអញ្ចឹងវាជារឿងលំបាកបងក្នុងការកែប្រែមនុស្សអឹមត្រូវតែបើយើងឃើញថាគេខុសអញ្ចឹងយើងត្រូវយល់ថាតើសេចក្តីល្អហ្នឹងគឺជាអ្វីហើយយើងបានធ្វើនៅវានៅត្រូវដើរតួជាតួយ៉ាងសម្រាប់គេទៀត
ដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបុគ្គលអប់រំគេយ៉ាងណាទូនមានគេយ៉ាងណាក៏បីធ្វើខ្លួនឯងយ៉ាងនោះសិនទៅវាមិនលំបាកព្រះអង្គថាយ៉ាងណាបុគ្គលអប់រំគេយ៉ាងណាប្រាប់គេយ៉ាងណាខ្លួនឯងគួរធ្វើយ៉ាងនោះឲ្យបានសិនទៅវាមិនលំបាកក្រោយអញ្ចឹងបានអត្តកថាលោកបញ្ចុលបន្ថែមថាម៉េចទៅបានមិនលំបាកក្រោយគឺថាវាមិនមានពាក្យច្រាស់ត្រឡប់មកវិញឲ្យវាយើងគ្រាន់បើមិនក៏មិនធ្វើទៅឃើញណាបាននឹងនិយាយហ្នឹងពាក្យហ្នឹងវាមិនត្រឡប់មកវិញទេអញ្ចឹងទី1អត្តសទ្ធិរួចទៅបានបរសទ្ធិឃើញណាប៉ុន្តែនៅក្នុងនោះមានសង្ខៈវត្ថុទៀតយើងយកចង់យកគំនិតល្អរបស់យើងទៅប្រាប់គេមិនខុសពីយើងយកចំណៃដ៏ល្អទៅសម្រាប់អ្នកដែលស្រីឃ្លានប៉ុន្តែជាមួយគ្នានោះក៏ត្រូវប្រើពាក្យសម្ដីល្អដែរណាបងប្អូនល្អមែនទេហើយយើងមានបាយយើងមិនចង់បានអីពីអ្នកនោះទេប៉ុន្តែក៏យើងត្រូវប្រើពាក្យណាមកអូនមកពិសាបាយមកញ៉ាំបាយអីចឹងទៅពាក្យព្រោះហើយទៅដល់ណែបើឃ្លានច្រាស់ច្រំទៅវិញអញមិនដឹងអញទុកនឹងហើយមិនដឹងឃ្លានអត់ទៅឃ្លានប៉ុណ្ណាក៏លៀមរួចដែរណាពាក្យសម្ដីយើងត្រូវប៉ុណ្ណាក៏ដោយប៉ុន្តែបើយើងខ្វះវិធីសាស្ត្រក្នុងការបង្ហូរនៅគំនិតរបស់យើងទៅឲ្យវាទៅវាស្រួលទៅជាយើងរំឲ្យវាស្រួលទៅជាគេពិបាកទទួលពីព្រោះនៅក្នុងលោកគឺវាមានមនុស្សអញ្ចឹងមនុស្សល្ងងមនុស្សអត់ចេះអញ្ចឹងហើយបានជាឱកាសជាពេលវេលាសម្រាប់អ្នកចេះនឹងប្រាប់នឹងដូចចាស់និយាយអញ្ចឹងថាអីមានរសាខ្សត់ដោយសម្ពុតពតពីក្រៅប្រាជ្ញរសាខ្លៅដោយសំពើពឹងសំបានមានរសាខ្សត់ហ្នឹងយើងមាននឹងលំអរបស់អ្នកមានហ្នឹងត្រង់ដែលមានសង្កហធរអនុគ្រោះជន់ក្រៃក្រណាហើយដល់យើងមានហើយយើងទៅជាមើងាយមើថោកមនុស្សកំសត់ទុរគតអាហ្នឹងហើយគឺជាភាពអាក្រក់របស់អ្នកមានហ្នឹងមានតែសម្បត្តិធនធានប៉ុនគ្មានពីណាស្រឡាញ់រាប់អានបានឆេះផ្ទះម្ដងគេបន់ទៀតផងដូចតែដេញទឹកសមុទ្រចឹងមានកកោកប៉ុនរោឆ្អែតបាត់ស្រេកណានម្នាក់មិនបានអ្នកខ្លះគេអត់សូវមានអីទេប៉ុន្តែថាទៅផ្ទះមានទឹកតែទឹកអីផឹកប៉ុន្តែមានកកោកអនុត្តបានអីបន្តិចទៅផ្ទះចឹងបានខឹងកានក៏ថាភ្លៀងមួយមេធំកំបឿងក្អមផ្កាប់អ្នកមានកំណាញ់ក្តាប់កំបឿងតែស្គរឃើញណាក្អមទៅវាផ្កាប់ហើយភ្លៀងយ៉ាងម៉េចក៏វាមិនចូលដែរហើយអ្នកមានកំណាញ់ក្តាប់ហ្នឹងមានទាំងក្រៅបានក្នុងវលហាមអត់មានចែករំលែកដល់អ្នកដតីដល់ឲ្យមានងាប់ទៅចប់ហើយត្រកសម្បត្តិគេចែកគ្នាអស់ប៉ុន្តែអ្នកមាននៅបរទេសនេះណាបងប្អូនមានប៉ុន្តែគេធ្វើ donation គេធ្វើស្អីស្អីគេត្រូវមនុស្សទាំងឡាយនឹករលឹកគឺដោយសារតែគេចែករំលែកទានហ្នឹងហ្នឹងលំអរបស់អ្នកមានហើយបើថាមានតែម្នាក់ឯងទេហឺហាម្នាក់ឯងទៅណាគេតែដៀលទៀតដោយសម្ពាត់ពាត់ពីក្រៅហើយកាលណាមានហើយមិនចេះរក្សាមនុស្សខ្សត់ទេដូចដើរស្រាប់ចឹងពីព្រោះយើងមានទ្រព្យសម្បត្តិហើយញាតិស្រឡាញ់ហ្នឹងញាតិជុំវិញហ្នឹងដែលជាអ្នកកំសត់អត់ឃ្លានអីហ្នឹងដូចសម្ពុតដែលមកតាក់តែងកាយរបស់យើងឲ្យទៅល្អចឹងហើយយើងមានហ្នឹងមានតែម្នាក់ឯងទៅអត់ចេះចែករំលែកទៅដូចដើរស្រាប់ចឹងមានតែខ្លួនហ្នឹងវាអត់មានសម្ពុតអត់មានអីបណ្ដាប់តាក់តែងវាអត់ល្អណាមានតែសាខ្សត់ដូចសម្ពុតបាត់ពីក្រៅប្រាជ្ញរសាខ្លៅ
ដែលថាប្រាជ្ញហ្នឹងគឺគេសម្រាប់ឲ្យយើងជួយមើលអ្នកល្ងង់ជួយមើលអ្នកអីហ្នឹងហើយតម្លៃរបស់អ្នកប្រាជ្ញហ្នឹងគឺត្រង់តែចែកចំណេះដឹងទៅដល់អ្នកដែលល្ងង់ហ្នឹងឯងហើយបើយើងឃើញគ្នាល្ងង់ជេរគ្នាសុទ្ធតែអាល្ងង់អីអញ្ចឹងយើងតម្លៃអ្នកប្រាជ្ញមកពីណាកុំតែមានអ្នកល្ងង់ស្មានគេហៅយើងអ្នកប្រាជ្ញគឺសម្រាប់យើងអនុគ្រោះនឹងឯងអញ្ចឹងមិនមែនត្រឹមតែចេះទេមិនមែនត្រឹមតែនិយាយត្រូវទេត្រូវមានចិត្តមេត្តាអនុគ្រោះទៀតការប្រើមនុស្សក៏ដូចគ្នាអញ្ចឹងប្រើមនុស្សអញ្ចឹងបានជំទាវម្នាក់គាត់និយាយគាត់ថាប្តីគាត់ប្រើមនុស្សម្នាក់ហ្នឹងទៅទិញអីទិញវាមិនបានប្តីគាត់ខឹងគាត់ថាទេមិនមែនមកពីមនុស្សល្ងង់នោះទេមកពីយើងល្ងង់ក្នុងការប្រើមនុស្សយើងប្រើមនុស្សល្ងង់ដូចប្រើមនុស្សចេះប្រើមនុស្សល្ងង់ផ្សេងចឹងគឺមនុស្សគឺត្រូវការស្គាល់នៅកម្រិតរបស់មនុស្សក្នុងការប្រើអីជាដើមហ្នឹងត្រូវប៉ិនប្រសពទៀតដោយសំពើនៅសំប៉ាហ្នឹងហ្មេចសំពើហ្នឹងវាធំសំប៉ាហ្នឹងអាទូកតូចតូចនៅលើសំពើហ្នឹងសំពើហ្នឹងមិនមែនចេះតែចូលទៅតាមច្រករហ័កគ្រប់ទាំងអស់បានទេមិនអាចទេចូលទៅសមុទ្រចូលទៅក្បែរច្រាំងហ្នឹងមិនអាចទៅដល់គោកតែម្ដងទេវាត្រូវជាសំប៉ានតូចតូចហ្នឹងចុះទៅដោយព្រះសម្មាសម្ពុទ្ធចឹងព្រះអង្គជាកំពូលអ្នកប្រាជ្ញដើម្បីបានព្រះធម៌ហ្នឹងជ្រួតជ្រាបទៅដល់មនុស្សទាំងឡាយអញ្ចឹងត្រូវពឹងសំប៉ានហើយស្អីទៅសំប៉ានគឺសាវករបស់ព្រះអង្គហ្នឹងព្រះអង្គត្រូវចែកចាយចំណេះដឹងរបស់ព្រះអង្គហើយបានសាវកហ្នឹងគឺនេះភាសាទី1ត្រូវទៅផ្សព្វផ្សាយព្រះធម៌តាមច្រកលោហៈផ្សេងផ្សេងតែព្រះអង្គម្នាក់ឯងដើរទៅមិនគ្រប់កន្លែងចង់និយាយថាការចែកចាយចំណេះរបស់អ្នកប្រាជ្ញហ្នឹងមិនមែនតែម្នាក់ឯងទេគឺត្រូវតែមានគ្នាហើយដើម្បីមានគ្នាវាទល់តែមានការចែកចំណេះដឹងអ្នកដែលនៅជុំវិញខ្លួនហ្នឹងអ្នកដែលនៅជុំវិញខ្លួនហ្នឹងបានយល់ដឹងអំពីអធិស្ស្រ័យយើងចេះដឹងនៅចំណេះដឹងដែលយើងចែកឲ្យហ្នឹងជួយមកជួយដូចសាវកទាំងឡាយចូលមកហ្នឹងជួយផ្សព្វផ្សាយពធរហូតមកដល់សប្តាហ៍ថ្ងៃនេះសំពើបាត់ប៉ុន្តែនៅសំប៉ានហើយបើថាយើងអត់មានសម្បានទេអាងទៅសម្ពើធំតែហ្មងសម្ពើលិចទៅបាត់ងាប់អស់មានស្អីទៀតឃើញដូចនៅក្នុងពុទ្ធសាសនាហ្នឹងគេថាសម្ពើលិចបាត់ហើយប៉ុន្តែសម្បានអត់បាត់ទេចូលទៅតាមច្រកលោហៈហ្នឹងអញ្ចឹងវិលមកវិញអញ្ចឹងដើម្បីអប់រំមនុស្សម្នាក់ដែលកំពុងធ្វើខុសឬក៏បញ្យលពីផ្លូវណាល្អមួយនោះបងអូនមិនអាចក្រន្តយកទស្សនៈដែលយល់ថាត្រឹមត្រូវបានឬក៏គាត់ថាអញមានចង់បានអីពីឯងមិនអញប្រាប់នឹងតាមហីទៅកបុតកបុយអញ្ចឹងវាមិនគ្រប់ណាបងអូនដូចរឿងរបស់តបោះដែលទៅជួយអ្នកចម្លងទូកនេះអ្នកចម្លងទូកគាត់ចេះតែមួម៉ៅវិព្រោះគេជិះហើយគេចេះតែមិនអោយលុយតែចឹងតបោះហ្នឹងចង់ទៅប្រាប់ដល់ទៅប្រាប់ទៅសួរថាអ្នកឯងចេះតែខាតមិនសូវបានលុយឬថាហ្នឹងអញ្ចឹងចន្លងយើងទៅយើងនឹងឲ្យលុយជានិច្ចដល់ចន្លងទៅគាត់ចង់ប្រាប់វិធីរស់ស៊ីហ្នឹងធ្វើម៉េចកុំឲ្យវាខាតលុយហ្នឹងឥឡូវដល់ហើយឲ្យលុយមកយើងមិនឲ្យលុយតែមួយពេលទេយើងឲ្យលុយជានិច្ចអើបានជានិច្ចល្អឲ្យមកចឹងលុយចំណេញនេះមិនមែនលុយទេគឺកំណត់ម៉េចអ្នកឯងក្រោយមុននឹងចម្លងយកលុយឲ្យហើយអញ្ចឹងមិនចេះខាតទេអញ្ចឹងហ៎អើប៉ុនអញ្ចឹងឲ្យលុយមកទេអាហ្នឹងឯងលុយចំណេញយើចង់មកនិយាយកុហកអញផងហ៎បោកប្រាស់វាយដាល់ចំមាត់ពីបីដៃដួលសន្លប់ឈឹងសុទ្ធតែពាក្យហ្នឹងត្រូវអត់ត្រូវប៉ុន្តែយើងអត់មើលបុគ្គលប៉ុណ្ណឹង
យើងនៅតែល្ងងដដែលមិនចេះអីចេះតែរឿងនោះមួយប៉ុន្តែរឿងបញ្ចូលកំណត់យើងអត់ចេះយើងមើលបកគលផងមើលបានសឡប់ទៅដឹងខ្លួនមកវិញមកអ្នកស្រុកមកជួយរឿតជួយអីចឹងទៅឡើងអង្គុយបានណែនាំមនុស្សក្នុងភូមិនឹងថាមនាលអ្នកទាំងឡាយពាក្យត្រឹមត្រូវមិនមែនចេះតែនិយាយទេត្រូវមើលការត្រូវមើលបុគ្គលត្រូវមើលបរិស័ទពេលណាគួរនិយាយពេលណាមិនគួរនិយាយមិនមែនថាឲ្យតែកំណត់ត្រូវហ្នឹងគេស្ដាប់យើងទាំងអស់ទេណាត្រូវមើលបុគ្គលទៀតបើមិនដូច្នេះអ្នកអាចគ្រោះថ្នាក់បែកមាត់ដោយអាត្មាអញ្ចឹងនឹងព្រោះមនុស្សល្ងងច្រើននៅក្នុងលោកនេះវាអញ្ចឹងហើយហើយអ្នកចេះពិតប្រាកដហ្នឹងមិនមែនចេះតែកំណត់ទេត្រូវចេះវិធីសាស្ត្រក្នុងការប្រាប់គេទៀតហើយមិនមែនត្រឹមតែឯងតាមមិនតាមក៏ហីតែអញគ្មានចង់បានបែរអីពីឯងពាក្យហ្នឹងវាមិនគ្រប់គ្រាន់ទេពាក្យហ្នឹងវានៅតែអត់ចេះដដែលនឹងឯងមានអ្នករឹងតាំងដដែលនឹងឯងអញ្ចឹងព្រះសម្មាសម្ពុទ្ធណាជួនកាលព្រះអង្គទៅប្រោសមនុស្សម្នាក់ព្រះអង្គប្រើកម្លាំងខ្លាំងណាស់មិនព្រោះតែចង់បានបើយើងប្រាប់គេទេទីហោដូចជាពិខុមអង្គទៅបិណ្ឌបាតនៅផ្ទះរបស់អ្នកកសិកម្មនោះលោកប្រើពេល7ឆ្នាំគេមិនដាក់ហីក៏អីទៅលោកអត់ចង់បានអីទេលោកចង់បានតែឲ្យម្នាក់នោះបួសកូននោះពិតសួរថាលោកប្រឹងនឹងប្រឹងដើម្បីអ្វីតស៊ូដើម្បីអ្វីលោកមិនចង់បានអីមកលោកមកខ្លួនលោកឃើញទេឬក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទៅប្រោសឧរវេលកសបៈអញ្ចឹងប្រើបដិហារនឹងប្រហែលដូចជា1500ឬក៏3000ឆ្នាំមិនចាំច្បាស់បានគាត់ថាធ្វើគ្រប់បែបយ៉ាងព្រះអង្គធ្វើគ្រប់បែបយ៉ាងដោយសេចក្តីអត់ធន់ឃើញទេមិនសួរថាព្រះអង្គបានចង់បានអីពីនឹងនឹងទៅអត់ទេគណៈព្រះអង្គឃើញថាអ្នកនេះមានបរិស័ទច្រើនបើកាលណាប្រោះបានតែអ្នកនេះម្នាក់អ្នកនេះឯងនឹងជួយការងារតថាគតជួយនឹងជួយមិនមែនជួយរកអីមកឲ្យព្រះអង្គទេគឺគូជួយផ្សព្វផ្សាយពធនោះណាអញ្ចឹងទេហើយក៏ព្រះអង្គទៅទៀតអត់មានចង់បានអីពីនឹងនឹងទេហោដូចជាព្រះអង្គទៅប្រោះបរិជាទៅប្រោះសេនាបតីសុថាព្រះអង្គបានចង់ទៅបានអីថាមិនចង់បានអីទេប៉ុន្តែគ្រាន់តែឃើញប្រយោជន៍ថាបើបាននឹងម្នាក់នឹងអាចចែកចាយគំនិតដល់អ្នកដទៃដូចអាត្មាមកអាមេរិកនេះចឹងបានម្នាក់ម្នាក់សុបាយចិត្តណាស់ញាតិញោមហើយសុបាយចិត្តសុបាយចិត្តមិនសុបាយចិត្តជាងញាតិញោមធម្មតាដែលក៏អត់ចេះណាបាន professor មួយមួយបានគ្រូមួយមួយបានមួយនឹងគឺអស្ចារ្យហ្មងពួកអីពួកគាត់អាចចែកចាយគំនិតនឹងតទៅទៀតបានវាសុបាយសុបាយទៅនឹងទេមិនមែនសុបាយបានអីទេណាទៅកាណាដាអញ្ចឹងនេះបានអង្គសញ្ញើបានស្អីស្អីគាត់មករៀនអញ្ចឹងហើយដល់គាត់យល់ទៅគាត់អាចសរសេរជាសភៅគាត់អាចណែនាំមនុស្សច្រើនទៀតបានមនុស្សវាមានទឹកមាត់ប្រៃមិនបាច់ច្រើនទេមនុស្សបានតែមួយមួយអញ្ចឹងល្អមែនទែនហ្មងឆ្នាំទៅមិញមកទៅខាងខាងណានេះញាតិញោមប្រាប់ថាគាត់ជា professor ដល់ទៅពេលគាត់ចេះពួកគាត់បរៀនសិស្សដល់គាត់បរៀនសិស្សគំនិតយើងមួយចូលទៅក្នុងគាត់គាត់អាចនិយាយទៅសិស្សគាត់បានឃើញទេមនុស្សចឹងសំខាន់ណាស់ហើយសំខាន់នោះយកអីមកឲ្យយើងថាអត់ទេមិនបាច់ឲ្យអីមកយើងទេប៉ុន្តែយើងសប្បាយចិត្តត្រង់ថាអ្វីដែលយើងបានផ្ដល់ឲ្យនឹងគេបានយកទៅចែកចាយទៀតតែប៉ុណ្្នឹងឯងនឹងចឹងអញ្ចឹងទីមួយគ្រាន់តែឃើញគេខុសក៏មិនតន់គ្រប់យើងគ្រាន់តែមានគំនិតចង់ផ្ដល់ឲ្យគេក៏មិនតន់គ្រប់យើងត្រូវដឹងវិធីសាស្ត្រក្នុងការផ្ដល់គំនិតឲ្យគេទៀតនឹងចឹងមិនមែនត្រឹមថាយើងទៅផ្សាយតើយើងចង់បានអីពីគេបានយើងផ្សាយយើងមិនចង់បានអីនិយាយមិនក៏បានអីខឹងទៅអីក៏អីទៅអានឹងអ
្នឹងមិនដឹងថាមិនចេះអញ្ចឹងយើងមិនយល់ពីមនុស្សនៅតែអត់មានមេត្តាធម៌អញ្ចឹងហ្នឹងហើយដូចយើងដូចអាត្មានិយាយអញ្ចឹងថាដូចពេទ្យគេព្យាបាលអញ្ចឹងចំណុចខ្លះជៀសមិនឲ្យឈឺមិនបានទេប៉ុន្តែមុននឹងជៀសមិនបានគេត្រូវប្រើវិធីសាស្ត្រឲ្យអស់ជាងការគេត្រូវឲ្យលេបថ្នាំឬក៏ការបតោកសរោមនឹងជៀសវាងការផ្លាត់សរសៃផ្លាត់អីចឹងទៅគេត្រូវដាក់មជុលជួរហ្នឹងសិតតែគិតពីការឈឺចាប់ព្យាបាលឲ្យបាត់ឈឺប៉ុន្តែអាការចាក់ហ្នឹងវាឈឺតែបន្ថយពីឈឺច្រើនមកឈឺតិចហ្នឹងចឹងពុទ្ធក៏អញ្ចឹងព្រះអង្គកន្លែងខ្លះជៀសការឈឺមិនរួចទេនិយាយទៅប៉ុន្តែគាត់ថាគឺជៀសវាងឲ្យអស់ឲ្យអស់លទ្ធភាពអញ្ចឹងណាมันអាងមានអ្នកថាយើងគ្មានចង់បានអីពីឯងអញប្រាប់ឲ្យមិនស្ដាប់ហីទៅអីអីអញ្ចឹងមិនឯងមិនសមគួរជាអ្នកអប់រំសិលធម៌ទេហ្នឹងចឹងឲ្យអាត្មាប្រាប់ថាម៉េចនោះវាទល់តែប្អូនខ្លួនឯងយល់ដឹងណាយល់ដឹងថាតើប្អូនគិតថាម៉េចបានចង់ប្រាប់គេហ្នឹងហើយវិធីសាស្ត្រដំបូងគឺត្រូវខ្លួនធ្វើខ្លួនឯងឲ្យល្អហើយឲ្យជាទីស្រឡាញ់របស់គេទៀតណាបើមិនជាទីស្រឡាញ់របស់គេទេពាក្យយើងត្រូវប៉ុណ្ណាក៏វាអត់ប្រយោជន៍ដែរចឹងប៉ុណ្្នឹង